ពីអ្នកដែលមកចូលរួមប៉ុណ្្នឹងឯនេះឃើញយាយយាយមកចូលរួមមកទាំងអស់មិនដឹងថាមកស្អីប៉ុនទេនេះប្រកាសជាមកធ្វើប៉ុនហើយសន្សំប៉ុនហើយចុះសន្សំប៉ុនហ្នឹងវាមានប្រយោជន៍អីប្រពុតទ្រង់សម្ដែងថាអតិតតាស្មឹងអគារស្មឹងយ៉ាងនេះហរតិភាចនាតាំងតាសហោតិអាថាយៈនោចយ៉ាងតថដីអតិអេវមាតថកោលោកោចរិយៈមរណេអ្នកចនីហរេទេវទានេនតិណាងហោតិសុនិផតាំងថាកាលណាបើភ្លើងឆេះផ្ទះហើយយើងមិនអាចផលុតភ្លើងនឹងបានទេមានតែផ្លូវតែដើមបិចបោចទ្រព្យសម្បត្តិពីវាទៅដល់វាបានបន្តិចបន្តួចមកគ្រាន់ធ្វើដើមទុនរកទទួលទានទៀតហើយយ៉ាងណាមិញរូបរាងកាយយើងភ្លើងកំពុងដុតឆេះបដៅបដៅហើយតើភ្លើងអីទៅភ្លើងជាតិភ្លើងជារាបជាធិមរណៈវាឡើងមកដុតហើយវាដុតយាយហែងចៅដុតប្រឡងគ្នាឥឡូវនេះថាចៅចុះគេហាយឡាយសយាយសដែរដើរក្បែរចៅមិនដឹងណាចៅណាយាយទេបើសចង់ដូចតែគ្នាពិនិត្យមើលមែនតើយាយសជាងយាយឈ្នះចៅនោះធំរៀងក្រហមទៅវិញប៉ុន្តែក្រហមមួយឆ្នាំហ្នឹងឯងស្រួលស្រួលឆ្នាំក្រោយខៀវផងក៏មិនដឹងដែរអីចឹងទេដុតសក់ឲ្យស្កូវដុតស្បែកឲ្យជ្រីងជ្រួញដុតភ្នែកឲ្យងឹតទៅជីឲ្យថ្លង់ថ្មិញឲ្យបាក់វ័យកាន់តែចាស់កាន់តែទ្រុឌទ្រោមនឹងហើយប្រៀបដូចជាតួផ្ទះមួយដែលកើតឡើងត្រូវតែទ្រុឌទ្រោមហើយមិនយូរប្រមាណមុខទៅនឹងវិនាសគឺសេចក្តីស្លាប់នឹងកាត់ផ្ដាច់ហើយមួយថ្ងៃនេះលឺគេមួយថ្ងៃនោះលឺគេថ្ងៃក្រោយយើងបើស្លាប់ទៅញោមមានបានវិច្ចទ្រព្យសម្បត្តិទុកហើយនៅនៅសោះបានប្រពុតទ្រង់សម្ដែងថាស្បៀងគឺកុសលរបស់អ្នកសោតក៏គ្មានសោករោហិទីបមត្តណោដូច្នេះហើយអ្នកឲ្យចូលធ្វើនៅទីពឹងនៃខ្លួនចុះធ្វើទីពឹងនៃខ្លួននឹងធ្វើអាម៉េចអ្នកណាធ្វើបុណ្យតែងធ្លាក់ទៅនរកចំណែកខាងអ្នកអ្នកលើធ្វើបាបតែងធ្លាក់ទៅនរកហេច្រឡំមាត់ជ្រុលហ្មងហើយអ្នកធ្វើបុណ្យតែងឡើងទៅកាន់ឋានសួគ៌ហើយអ្នកធ្វើបាបទៅនរកអ្នកធ្វើបុណ្យទៅឋានសួគ៌ឬឋានមនុស្សបើអញ្ចឹងទេប្រពុតសម្ដែងបច្ចៈរួចស្រេចបញ្ញញ្ជេបរិសោកយរាកយរាថេណាំងតំហិឆន្ទាំងកយរាថសុខោបញ្ញសអុចយោថាអ្នកសន្សំបុណ្យគប្បីធ្វើបុណ្យបំពេញបុណ្យនឹងឲ្យរឿយរឿយត្រួតថែមញ៉ាំងឆន្ទៈត្រួតថែមត្រេកអរទៅលើបុណ្យត្បិតថាអ្នកធ្វើបុណ្យបុណ្យនឹងជួយឲ្យបានសេចក្តីសុខហើយจะធ្វើបុណ្យនឹងធ្វើអាម៉េចប្រពុតទ្រង់សម្ដែងប្រាប់ការធ្វើបុណ្យនឹងត្រូវប្រកបដោយកាយវាចានិងចិត្តធ្វើបុណ្យដោយកាយដោយវាចាដោយចិត្តដោយកាយរបៀបម៉េចលើកដៃសាពះជូនបាយទឹកនំចំណីបង្រភ្ញៀវអានឹងហើយធ្វើបុណ្យដោយកាយធ្វើបុណ្យដោយវាចាជួយសូត្រធម៌ជួយសូត្របទជួយស្មូតជួយនិយាយជួយចាត់ចែងជួយសម្ដែងជួយប្រាប់ធ្វើបុណ្យដោយចិត្តផ្សាយចិត្តមេត្តាដូចជាពេលសូត្រធម៌ភាវនាចម្រើនមេត្តាមិនលោភមិនលន់មិនបៀតមិនបៀនទ្រព្យសម្បត្តិអ្នកដទៃឥឡូវបុណ្យក្នុងទីនេះស្រុកខ្មែរយើងឃើញបុណ្យចូលឆ្នាំភ្ជុំបិណ្ឌកឋិនបុណ្យផ្កាបុណ្យវេបុណ្យដាកោជុកបួសនាគមាកបូជាវិសាខបូជាឥឡូវបុណ្យបច្ច័យ4តើបុណ្យបច្ច័យ4នឹងជាបុណ្យរបៀបម៉េចបុណ្យបច្ច័យ4គឺជាកម្មវិធីមួយដែលគេផ្ញើទ្រព្យសម្បត្តិទុកដោយដាក់ចូលធនាគារព្រះគេផ្ញើទុកបដោះអាសន្នសិនត្បិតថារូបរាងកាយយើងចិត្តដល់ថ្ងៃល្បេះហើយបាទអញ្ចឹងពេលយើងធ្វើដំណើរទៅទាល់ត្រឹមទីប្រឆាស្ពាយទ្រព្យប្រមាណបាឡូទៅទើត្រឹមហ្នឹងពេលព្រោះគេមិនយករូបចាស់ហ្នឹងទៅជាមួយទេគេឲ្យទៅទទួលបុណ្យនឹងបាបទៅតែងវិញ្ញាណថ្មីទៅតែរបស់អត់រូបហើយទៅអាកន្លែងមានរូបកន្លែងផ្សេងដល់អាទ្រព្យសម្បត្តិយើងមានរូបដែរហ្នឹងវាយកទៅអត់រួចអញ្ចឹងយើងបំលែងទ្រព្យសម្បត្តិមានរូបហ្នឹងទៅជាអត់រូបមាសពេជ្រកែវកងលុយកាក់ជាទ្រព្យមានរូបធ្វើឲ្យទៅជាបុណ្យណាបុណ្យដែលយើងបានមកជារបស់អត់រូបប៉ុន្តែរបស់ហ្នឹងវានឹងនិមិត្តឲ្យយើងវិញដល់តែយើងកើតឡើងមកអាហ្នឹងវាទៅជានិមិត្តឲ្យទៅជារបស់មានរូបហ្នឹងគឺឲ្យយើងទៅទទួលបានកន្លែងនោះវិញហ្នឹងហើយគឺការធ្វើបុណ្យបច្ច័យ4ពុទ្ធបរិស័ទមេដាបៃតាគាត់កាន់តែចាស់ប្រកបណាស់ដឹងថាមិនយូរបើកូនមានធម៌កតញ្ញូនឹកអលឹកគុណបបួលបងប្អូនកូនចៅធ្វើឲ្យហើយធ្វើបុណ្យបច្ច័យ4មួយជូនឪពុកជូនម្ដាយតាន់គាត់រស់រានមានជីវិតគាត់ក៏បានទទួលធ្វើបុណ្យនឹងយើងក៏សងគុណរួចចាក់ទុកទោសកុំឲ្យវាជាពាក់អង្កាលពីម៉ែឪស្ដីជេរថាយើងតវ៉ាតមាត់សម្លក់សម្លឹងគាត់ពីដើមកុំឲ្យវាជាប់កម្មពីក្រែងលោវិលកំណើតទៅនរកប្រែតទេរិឆានកើតជាគោកបីឆ្កែឆ្មាឥឡូវធ្វើបុណ្យរំលោះរំលៀងកម្មពីហ្នឹងហើយម្យ៉ាងបានសន្សំបុណ្យហ្នឹងទុកខ្លួនឯងផងដូចលោកថាអ្នកធ្វើបុណ្យក្រៅពីហេតុទាំង3យ៉ាងធ្វើបុណ្យផ្លូវកាយវិចារចិត្តហ្នឹងគេត្រូវនឹករលឹកទៅដល់ហេតុ3យ៉ាងទៀតទី1ពុទ្ធសាសនៈសារណហេតុនឹកដល់គុណពុទ្ធសាសនាដែលជាទំនៀមទម្លាប់ជាប់តាំងពីដើមទីមកហើយយើងធ្វើតាមទំនៀមទម្លាប់ហ្នឹង ទី2គេឲ្យឈ្មោះហៅថាគុណូបការៈសារណហេតុនឹកឃើញដល់គុណូបការៈរបស់មេត្តាបិតាដែលបានចិញ្ចឹមបីបាច់ថែរក្សាយើងធ្វើទៅដើម្បីសងគុណឯចំណែកខាងទី3គេឲ្យឈ្មោះថាសង្ខារៈសារណហេតុនឹកដល់អាយុសង្ខាររបស់ខ្លួនមុខក៏ស្លាប់ក៏ធ្វើបុណ្យនឹងទៅឥឡូវចេញជាបុណ្យបច្ច័យ4ហើយបច្ច័យបច្ច័យគ្រឿងអាស្រ័យគ្រឿងអាស្រ័យមាន4យ៉ាងមួយយ៉ាងប្រដាប់ស្លៀកពាក់មួយយ៉ាងប្រដាប់ហូបមួយយ៉ាងប្រដាប់ដេកនៅមួយយ៉ាងទៀតថ្នាំរងាប់រោគ4ហ្នឹងគេហៅថាបច្ច័យ4ហៅតាមបាលីជ័យវរៈបច្ច័យហ្នឹងរបស់ស្លៀកពាក់សពុតខោអាវសាវស្បៃកម្មាសរងស្បងស្បៃត្រៃជពោសពុតងូតសាដកហើយចំណែកខាងបណ្ឌបាតបច្ច័យបាយទឹកនំចំណីត្រីសាច់ឧបភោគបរិភោគនេះមានតាំងតែពីខាតនិយាអាហារភោជនីយអាហារបង្អែមនំកមនំសមអីចឹងទៅផ្លែឈើហើយចំណែកខាងទីកន្លែងនៅនោះគេឲ្យឈ្មោះហៅថាសេនាសនៈបច្ច័យកតិលខ្នើយភួយមុងជាមចំព្រះព្រំរនាំងវាំងននមានទូមានតុកមានតាំងមានក្រែរហូតដល់ផ្ទះសបែងកត់សាលាព្រះវិហារបធ្នោបច្ច័យដីប្រស្រីពោធិព្រឹកឯទៅថ្នាំរងាប់រោគគេហៅថាគិលានភេទជ្ជៈបច្ច័យអានឹងគិលានភេទជ្ជៈបច្ច័យគឺថ្នាំសម្រាប់រងាប់រោគសម្រាប់បរិភោគទៅឲ្យយើងជាជំងឺរបស់4យ៉ាងហ្នឹងហើយគេហៅថាបច្ច័យ4មិនមែនដូចអស់លោកខ្លះយល់ថាទេពាក្យថាបច្ច័យ4លោកសង្ឃ4អង្គនិមន្ត4វត្តភិក្ខុ4អង្គយល់ខុសស្រឡះបច្ច័យ4មួយអង្គក៏បាន2អង្គក៏បាន10អង្គក៏បាន100អង្គក៏បានដែរឲ្យតែក្នុងមួយអង្គបានរបស់4យ៉ាងអាបើ4យ៉ាងនឹងក្នុងមួយអង្គគេថាបច្ច័យ4ប្រគេនមួយអង្គហើយបើ2អង្គទៅគេថាបច្ច័យ4ប្រគេន2អង្គបើ3អង្គគេថាបច្ច័យ4 3អង្គបើ100អង្គគេថាបច្ច័យ4ប្រគេន100អង្គអ្នកខ្លះធ្វើបុណ្យដោយចោតប្រកាន់ប្រកាន់នោះជ្រុលទៅទៀតដូចជាថ្ងៃមុនលើកបញ្ជាក់ប្រាប់ញាតិញោមខ្លះដែរគាត់ថាបច្ច័យ4ធ្វើបានតែ4តែទាំងអស់ស្អីក៏4ដែរហើយរហូតទៅដល់គាត់មិនឲ្យទិញស្បង់ស្បៃត្រៃចពោទៀតទិញតែត្រឹមស្បង់សពុតងូតបានទេមកឲ្យទិញចពោសង្ឃក្តីទេគាត់ថាបច្ច័យ4ទៅទិញចពោសង្ឃក្តីហ្នឹងអាហ្នឹងវាទៅជាកឋិនទៅវិញអូអាចារ្យនោះចេះខួសកាពីទៅហើយក្នុងកាពីគ្រឿងជ័យវរៈបច្ច័យដាក់ស្អីក៏បានដែរសពុតងូតក៏បានផ្លាដកក៏បានមួយត្រៃក៏បានពីរត្រៃក៏បានដែរមិនមែនអាត្មាចេះថាដើម្បីចង់បានខ្លួនឯងទេណាតាមពិតទៅជ័យវរៈបច្ច័យហ្នឹងមួយត្រៃក៏បានមួយមួយផ្ទាំងប៉ុនបាតដៃហ្នឹងក៏បានដែរហើយគេថាស្អីក៏4ដែរចានក៏4ឆ្នាំងក៏4ផ្តិលក៏4វែកក៏4ស្លាបព្រាក៏4កែវក៏4ពែងក៏4ប៉ាន់ក៏4ដែរហើយចេះដល់អញ្ចឹងទៅម្ចាស់បុណ្យ4ទៀតមានគេមកចង់ចូលរួមជាមួយកូនក្មួយហេអត់ឲ្យចូលទេគេគ្រប់4របស់គេហើយអាទៅអញ្ចេះទៅទៀតហើយចាំបើគេឲ្យគេចូលជាមួយវាទៅបច្ច័យ5ក៏អីខ្លះថាទេបច្ច័យ4សាដកមាន4ទេទៅលើសពី4មិនមែនបច្ច័យ4ទេអើបើលើសពី4ធ្វើសាដក10អានឹងបច្ច័យ10តាមពិតទៅសុទ្ធតែជារឿងមិនទាន់យល់ហើយខ្លះទៀតធ្វើបុណ្យថាអេបច្ច័យ4ហ្នឹងមិនឲ្យលោកនានប្រើទេអញ្ចឹងមិនឲ្យលោកនានមកទទួលទេគេវាជាសង្ឃអាបល័យហ្នឹងបកើតខ្លួនឯងជួនកាលរៀនខ្លួនឯងវាន់កខ្លួនឯងកាលពីជំនាន់មុនហ្នឹងគេតែងសភៅកហិច្រើនណាស់សិតតែគេតែងអ្នកប្រាជ្ញលោកតែងមកហើយប៉ុន្តែតែងដើម្បីប្រយោជន៍ឲ្យងាយស្រួលសម្រាប់យើងអនុវត្តដល់តែពេលយើងឯនេះសិក្សាយល់មិនច្បាស់វាទៅជាផ្ដល់ផលវិបាកឆ្លោះប្រកែកគ្នាជជែកគ្នាពេញទៅរោងបុណ្យជជែកយ៉ាងម៉េចអាចារ្យខ្លះថាទេបច្ច័យ4ហ្នឹងមិនអាចបវារណាល្ងាចបានទេបវារណាតលព្រឹកពីព្រោះល្ងាចហ្នឹងវាអត់មានបណ្ឌបាតទេលោកអត់ឆាន់អញ្ចឹងកុំឲ្យបវារណាល្ងាចបវារណាបច្ច័យ3បានណាចេះហួសក្បួនមួយទៀតណាពីព្រោះតែលោកឆាន់មិនបានហ្នឹងហើយបានគេមិនប្រគេនគេគ្រាន់តែបវារណាហ្នឹងគេបវារណាហ្នឹងរបស់ដែលគេមិនបានប្រគេនទេគេបវារណាប្រាប់ហ្នឹងនោះគេថាពាក្យថាបវារណាមានន័យថាពេលខាងមុខថ្ងៃណាក៏ដោយដែលគុណត្រូវការម៉ោងណាពេលណាត្រូវការបិណ្ឌបាតប្រើបិណ្ឌបាតទៅថ្ងៃណាពេលណាត្រូវការជ័យវរៈប្រើជ័យវរៈទៅពេលណាត្រូវការសេនាសនៈប្រើសេនាសនៈទៅពេលណាប្រើកលិនភេទជ្ជៈប្រើទៅអញ្ចឹងសម្រាប់លោកគេដាក់ទាំង4មុខហ្នឹងលោកប្រើមួយណាក៏បានមានតែខុសអីឯងចេះលើសគេលែងឲ្យគេបវរណាថាល្ងាចល្ងាចប្រពុតហាមតែឆាន់ទេតាមិនឲ្យយើងឆាន់កន្លងពងកតាបើជាគ្រាន់តែបវរណាមានអីមកកន្លងពងកអត់មានទោសអីអាលីងបានតែវាច្រើនតែអញ្ចឹងអាចារ្យមួយទៀតពេលគេវេពេលព្រឹកមានសពុតងូតសាដកហើយអញ្ចឹងទៅម្ចាស់បុណ្យនឹងឯងធ្វើជាបច្ច័យ4ស្រាប់តែគាត់ថាវេអត់បានទេអត់ត្រូវពីព្រោះអីអត់បានទិញគ្រឿងប្រឡងមកដាក់អញ្ចឹងវាអត់មានសេនាសនៈអត់មានកទៀលខ្នើយប៉ុន្តែម្ចាស់បុណ្យហ្នឹងវិច្ចបច្ច័យមកបាច់ដាក់ពីលើហ្នឹងថាហ្នឹងសម្រាប់កសាងកុដកសាងសាលាហើយមិនគេថាអត់សេនាសនៈបច្ច័យ អារឿងកាទៀលខ្នើយភួយមុងហ្នឹងក៏សេនាសនៈបច្ច័យអារឿងកត់សាលាហ្នឹងក៏សេនាសនៈបច្ច័យប៉ុន្តែគេមិនមែនយកកត់មកវេលើផ្ទះទេគេយកបច្ច័យមកវេខ្លះគេចូលសមង10បាវ20បាវគេមិនមែនសែងសមងមកទេគេយកបច្ច័យមកដាក់ត្រូវនឹងតម្លៃសមងហ្នឹងគេវេឲ្យទៅគណៈកម្មការសាងសង់ដឹងឮថារបស់ហ្នឹងសម្រាប់កសាងសេនាសនៈបច្ច័យគេប៉ុណ្ណានេះថាអត់មានអាហ្នឹងគេជំនួសឲ្យចឹងបានណាញោមណាអាហ្នឹងមួយហើយមួយទៀតហេសាមណេរមកទៅទេលោកតាអង្គខ្លះហ្នឹងអញ្ចឹងដែរធ្លាប់តែឃើញពីដើមមកហ្នឹងគេហៅថាកបតិអចិនកបោធ្លាប់គ្រូអញធ្វើមិនធ្វើអញ្ចឹងតាមមិនគិតស្រាវជ្រាវកពីដីកាហើយកពីដីកាមានខ្វះអីនៅក្នុងត្រៃរតន៍វិនិច្ឆ័យរបស់មិញណាគ្រីក៏មាននៅក្នុងអភិធម្មអត្ថាធិប្បាយរបស់លោកតាលវីអែមក៏មានហើយនៅក្នុងទានទានទស្សនៈទានវិនិច្ឆ័យក៏មានហើយនៅក្នុងសមន្តបាសាធិកាអដ្ឋកថាព្រះវិន័យហ្នឹងក៏មានហើយពិសេសលើសនេះទៅទៀតពិសេសលើសនេះទៅទៀតមាននៅក្នុងគម្ពីរមង្គលដ្ឋទីពនីភាគ3ទំព័រ25លោកបានពោលឡើងថាលោកពោលថាសាមណេរក្តីភិក្ខុក្តីក្រហោះក្តីក្រហោះដែលទើបនឹងបួសបានន័យថាភិក្ខុថ្មីក្តីភិក្ខុចាស់ក្តីពីលក្តីបណ្ឌិតក្តីបើសិនជាយើងទៅនិមន្តនឹងនិមន្តពីសំណាក់សងសងចាត់មកនោះទាននឹងជាសងកទានណាអានឹងក្នុងមង្គលដ្ឋទីពនីអញ្ចឹងលោកចាត់សាមណេរក្មេងក្តីសាមណេរចាស់ក្តីបើយើងទៅនិមន្តសងគេចាត់ឲ្យមកនឹងសងហើយឧបមាដូចយើងធ្វើបុណ្យអញ្ចឹងយើងទៅសុំអាជ្ញាធរដែនដីមួយរូបគេចាត់លោកណាមកលោកនោះអាជ្ញាធរដែនដីហើយឥឡូវទៅសុំខាងខេត្តសុំអាជ្ញាធរដែនដីសុំខាងពួកខេត្តមួយរូបចូលរួមអញ្ចឹងអ្នកខេត្តសាលាខេត្តគេចាត់តាំងម្នាក់មកអញ្ចឹងអ្នកដែលមកហ្នឹងជាសាលាខេត្តឬយើងហៅងាយស្ដាប់ថាយើងធ្វើវេទិកាប្រជុំអីមួយយើងសុំផ្នែកចូលរួមផ្នែកខាងសង្ឃសុំមួយអង្គហើយផ្នែកខាងគ្រូបរិញ្ញាសុំម្នាក់ហើយផ្នែកខាងរាជរដ្ឋាភិបាលសុំម្នាក់អញ្ចឹងរដ្ឋាភិបាលគេចាត់មនុស្សណាម្នាក់មកមនុស្សហ្នឹងជាតំណាងឲ្យរដ្ឋាភិបាលហើយខាងគ្រូបរិញ្ញាម្នាក់នេះមកជាតំណាងថាលោកគ្រូហើយរឿងសងក៏អញ្ចឹងដែរបើយើងទៅនិមន្តសងនិមន្តយកប្រមាណយក2យក3គេចាត់អង្គណាមកអង្គនោះជាតំណាងសងអាចទទួលទានបានលើកលែងតែទៅធ្វើសង្ឃកម្មដូចជាទៅបញ្ជាន់តារាងបញ្ចុះសីមាទៅកឋិនទៅពំពោះគេកិច្ចការងារជាសង្ឃកម្មអានឹងបានភិក្ខុបើកិច្ចការងារទទួលទានទទួលចង្ហាន់ទទួលបច្ច័យ4បានអញ្ចឹងបានវាមានរឿងញោមណាយាយតាថាសាមណេរមិនឲ្យទទួលបច្ច័យ4អីចឹងមានតែលោកកុំឲ្យឆាន់ពីព្រោះបច្ច័យ4មានជ័យវរៈបច្ច័យនេននេនកុំឲ្យប្រើជាពឲ្យតែភិក្ខុបានហើយរួចបច្ច័យ4មានបណ្ឌបាតតែបច្ច័យបើអញ្ចឹងលោកនេនកុំឲ្យឆាន់ចង្ហាន់បណ្ឌបាតហើយបច្ច័យ4មានឋានាសនៈបច្ច័យដេញលោកនេនចេញពីវត្តកុំឲ្យនៅឋានាសនៈនៅតែភិក្ខុបានណាគិលានភេសជ្ជៈមានថ្នាំសម្រាប់រងាប់រោគអញ្ចឹងលេបបានឯភិក្ខុនេះកុំឲ្យលោកនេនលេបទៀតអានឹងបើមិនឲ្យលោកនេនប្រើតាមពិតប្រពុតឲ្យប្រើទៅទាំងពីរហ្នឹងភិក្ខុក៏អាចទទួលបានសាមណេរក៏ទទួលបានលោកយាយម្នាក់ធ្វើបុណ្យមិនចូលចិត្តសោះលោកក្មេងៗឲ្យតាគាត់ទៅនិមន្តរកលោកចាស់តាគាត់នឹងទៅដល់ឯវត្តអត់មានលោកក្មេងអត់មានណែលោកអីគេទៅមុនគេចាត់មកបានលោកនេន4អង្គមកមានសោបាកសាមណេររេវតៈសាមណេរអីជាដើមនោះដល់តែមកដល់លោកនេន4អង្គទៅតូចយាយនឹងខឹងតាគាត់ថាផ្ដាស់ទៅពេលនេះឲ្យទៅនិមន្តលោកទៅយកលោកទៅតែកូនក្មេងមកអញមិនយកទេឲ្យលោកអង្គុយកលៀនលបងអញយកទេទៅរកលោកផ្សេងមកទៀតលោកហ្នឹងក៏មិនព្រមទៅនៅគង់កលៀនលបងតែហ្នឹងទៅតាហ្នឹងទៅមួយជើងទៀតបានព្រះសិរីបុត្រមកហ្មងព្រះសិរីបុត្រហុចបានឲ្យតានឹងកាន់តានឹងឯងដល់ទៅពេលមកដល់ផ្ទះលើកបាតហុចទៅឲ្យប្រពន្ធប្រពន្ធទទួលបាតអញ្ចឹងមានរឿងស្រីកាន់បាតលោកតាំងពីជំនាន់ព្រះម្លេះយាយម្នាក់ក៏ធ្លាប់កាន់បាតឲ្យព្រះសិរីបុត្រទៀតកាន់បាតលោកបានអត់ได้អធិដ្ឋានអីទេអធិដ្ឋានដាច់ដោយហេតុផ្សេងកុំឲ្យទៅលោកកំពុងឲ្យស្ពាយយើងទៅកាន់បើយើងកាន់ប្រគេនយើងកាន់ដាក់ចង្ហាន់អីបានដល់ទៅពេលព្រះសិរីបុត្រកលេចឃើញកូននេនទាំង4នៅក្បែរហ្នឹងអត់ទទួលត្រឡប់ទៅវិញសុំយកបាតត្រឡប់ទៅវិញទៅវត្តវិញយាយហ្នឹងលោកនេនអត់ទៅលោកនេននៅនឹងសិនយាយហ្នឹងមិនសុខចិត្តដេញតាហ្នឹងឲ្យទៅមួយជើងទៀតតាហ្នឹងទៅយកលោកចាស់ឲ្យបានមកទៅមួយជើងទៀតបានមកកលៀនមកមកកលៀនមកឃើញតែលោកនេននៅហ្នឹងលោកត្រឡប់ទៅវិញថ្ងៃចិត្តត្រង់ល្មមមុនលោកមកព្រឹកអត់បានលោកចាស់សោះយាយហ្នឹងនៅទៅរកលោកចាស់អញចង់ធ្វើបុណ្យជាមួយលោកតាលោកចាស់ស្រាប់តែដល់ទៅពេលទៅលើក្រោយនិយាយពីក្តៅឆេវដល់ប្រអិននេះណោះលោកនេន4អង្គហ្នឹងសុទ្ធព្រះអរហន្តណាញោមណាក្តៅដល់ប្រអិនប្រអិនចុះមកដល់ព្រែកាឡាជាលោកមួយអង្គនិយាយពីចាស់មហាសែនចាស់ចាស់ឡើងកត្រាស្រាប់តាហ្នឹងកំពុងដើរលូហើយយាយនេះធ្វើបុណ្យម្ដងឯងដើររកលោករកមកព្រឹករត់បាន អីចឹងពិបាកណារកលោកមិនបានសោះអីចឹងទៅរកលោកចាស់ឯណាស្រាប់តែទៅប្រទះហាលោកនេះមកពីណាចាស់ម្លេះអូម៉ាច់តែប្រទេសយាយអញពេញចិត្តហើយបានលោកចាស់ញោមហើយបដើមកចាស់ចាស់ចុងជ្រុលមានតែដើរអីស្រួលគ្រាផងទាញផងរុញផងមកដល់ផ្ទះមកដល់ផ្ទះអើប្រអិននិមិត្តទេលោកនឹងនោះមកដល់លោកតានឹងឃើញតែលោកនេនតូចតូច4អង្គហ្នឹងមិនទៅឡើងអាសនៈខាងដើមមកលិតជង្គង់ថ្វាយអង្គមលោកនេនហើយទៅអង្គុយពីខាងក្រោមលោកនេនទៅទៀតស្រាប់តែយាយនឹងបន្ទោសងាប់តែពេលនេះឲ្យទៅមុនលោកមិនយកលោកល្អយកលោកឈួតមកហ្មងហើយចំណាស់តាឲ្យទៅថ្វាយអង្គមចៅអញ្ចឹងលោកឈួតហ្នឹងអើដល់ហើយអញ្ចឹងដល់ម៉ោងឆាន់ដល់ហើយហើយចាប់ទាញលោកនឹងចេញអូសចេញអូសដៃលោកនឹងចេញឈួតអញ្ចឹងក៏មកចូលផ្ទះតែចាប់ទាញដៃលោកតានឹងមកខាងម្នាក់ឲ្យឪវាឯងចាប់មកជាហៀងខ្ញុំចាប់មកជាហៀងចាប់ទាញដៃនឹងទៅទាញមិនរួចសោះឲ្យក៏ខ្លាំងម្ល៉េះទាញទាញទាញអញ្ចឹងទៅលោកតានឹងក៏វាដៃបន្តិចទៅផ្លោងទៅតាមពិតប្រអិននេះដល់ថ្ងៃចិត្តត្រង់ដល់ហើយក៏ស្រាយណែក៏ប្រគិនចង្ហាន់លោកដល់លោកនាងទាំង4អង្គហ្នឹងទៅក្រោយពីប្រគិនចង្ហាន់រួចអស់អញ្ចឹងទៅញោមហើយលោកនាងឆាន់ទៅហើយមួយអង្គតាមប្រហោងអានៀបទៅក្រោមភ្លុចមួយអង្គទៀតតាមប្រឡោះក្បឿងទៅលើបាត់មួយអង្គទៀតតាមប្រឡោះអញ្ជាងប្រុចមួយអង្គទៀតឃើញគេទៅអស់ហើយរកប្រឡោះណាមួយចេញប្រុចទៅបានគេនិយាយនឹងឆ្ងល់ហ្មងកាលមកឡើងតាមកម្មជាដើរត្រួយមួយទៅវិញទៅតាមប្រហោងអានៀបតាមក្បឿងឯងក៏ប្រកែប្រកែទៅលោកនាងអស់ហ្នឹងតែចេះបាននិយាយនឹងភ្ញាក់ខ្លួនថាការសម្រេចគុណធម៌វាមិនមែននៅលើចាស់នៅលើក្មេងទេមនុស្សចាស់ខ្លះតណ្ហាវាធ្លាក់ចុះស្រាប់ទេគាត់អស់អារម្មណ៍ទៅហើយហ្នឹងបើតាមតែគាត់នៅកម្លាំងមិនស្រួលឈ្នះគាត់ទេហើយខ្លះនោះឧបមាថាក្មេងសង្គ្រាមខ្លាំងក្មេងហ្នឹងហ្មងអ្វីប៉ុណ្ណេះកំពុងលឺបាក់កំពុងចង់មានកំពុងចង់បានកំពុងចង់សបាយមកកាត់ចិត្តមកពោះបានហ្នឹងហើយចឹងព្យាយាមធំណាក្មេងមានព្យាយាមធំជាងចាស់ហើយចាស់គាត់មានតែចង់រំអីគាត់ចំណាស់ប៉ុណ្ណេះហើយបត់ក្មេងឥឡូវញាប់ជាងឆ្កែអេសទៀតអញ្ចេះនោះទៅទ្រាំដីទៅ2បត់3បត់ធ្លាក់អណ្ដាតដល់ទ្រូងយល់ទៅអណ្ដាតឥឡូវហើយបាក់ថ្មិញអត់ហើយបើចង់ទៅច្រៀងការ៉ាអូខេអូហូរតែទឹកមាត់នឹងស៊ីតស៊ូតស៊ីតស៊ូតចេញខ្យល់មកនឹងឆក់លូតកចាញ់ជែកតែទឹកបាល់មីក្រូគេនោះហើយចង់ទៅឯណាហើយចង់ទៅដល់ទៅវាយឌីស្កូឯណាគេវាយកុំឈ្នះគេដែរហើយចឹងញាតិញោមពុទ្ធបរិស័ទចាស់ចាស់ហ្នឹងមិនមែនថាបង្អាប់ថាមើងងាយទេក៏ប៉ុន្តែចាស់ខ្លះមិនដល់ក្មេងអញ្ចឹងទៅដែរអាងទៅប្រកាន់មាននេះធ្លាប់ប្រកាន់អាម៉េចអញ្ចឹងអាខុសក្បួនអាខុសកាពីអីក៏មិនដឹងទេលោកតាខ្លះមិនដឹងថ្ងៃចូលភាសាថ្ងៃណាមិនដឹងបវារណាចេញភាសាគេធ្វើអាម៉េចផងហ្នឹងបួសគេក៏បួសមិនត្រឹមត្រូវឲ្យសិលគេមិនឲ្យមិនត្រូវផងប៉ុន្តែអត់ទេសុកចិត្តរឹងសោតសោតទាំងខុសបចោសីមាគេអីចឹងឯងបល័យមិនច្បាស់ហើយថ្មិញបាក់ហើយនៅតែបខំចង់ចង់ចង់លយចង់យកមុខមាត់អីទៀតសោតទៅសោតទាំងបចេញបល័យមិនច្បាស់ក៏មានចង់ចង់ក្រាលកឋិនសោតអាបល័យកឋិនហ្នឹងពាក្យបល័យនឹងមិននឹងច្បាស់ផងគេជួយប្រាប់គេផងអីផងអូអីចឹងទៅឃើញមានបញ្ហាច្រើនដែរឯលោកក្មេងៗក៏មិនមែនល្អទាំងអស់ដែរក៏ប៉ុន្តែការទទួលបុណ្យនេះបើយើងគិតមើលទៅការដែលបប្រតិបត្តិកំពុងប្រឆាំងវ័យប៉ុណ្ណេះកំពុងចង់សបាយកាត់ពីសបាយវ័យប៉ុណ្ណេះកំពុងចង់មានមិត្តភ័ក្តិដើរលេងរៀបការអីសពយ៉ាងអត់ទេកាត់បានវ័យប៉ុណ្ណេះកំពុងចង់មានបានគួរទៅរកស៊ីចិញ្ចឹមម៉ែចិញ្ចឹមឪឯងកាត់មកព្យាយាមរៀនធម៌សូត្របានញោមណាខិតខំអញ្ចឹងដល់អញ្ចឹងទៅយាយនឹងគាត់ភ្ញាក់ខ្លួនអូការធ្វើបុណ្យលោកនេនមានគុណធម៌ស្រាប់តែពេលលោកនេនទៅដល់វត្តទៅគេសួរថាម៉េចហើយលោកនេនលោកនេនតណាលប្រាប់ថាយាយហ្នឹងអត់ព្រមមុនឯងទៅទទួលចង្ហាន់ថាឯងកូនក្មេងទៅតូចតតាចហើយចឹងនេនឯងខឹងដែរខ្ញុំកណាអត់ខឹងទេស្រាប់តែពិខុទៅហេតុនេននេះអួតវាមិនដាល់មិនខឹងអាក្មេងប៉ុណ្ណឹងណាមិនខឹងនេននឹងនិយាយអួតទៅប្តឹងដល់ព្រះថាព្រះអង្គអើយលោកនេននឹងនិយាយអួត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 អត្រេមនុស្សធម៌បានព្រះអង្គប្រាប់ថាព្រះអរហន្តមិនមានអួតអត្រេមនុស្សធម៌ទេព្រះអរហន្តលោកអត់និយាយអួតទេអញ្ចឹងបានពិខុភ្ញាក់ខ្លួនថានេននេននឹងសម្រេចអរហន្តអត់ហើយញោមឃើញទេអញ្ចឹងបានមានរឿងរ៉ាវអញ្ចឹងឲ្យយើងជ្រះថ្លានិមន្តលោកកុំឲ្យប្រកែប្រកាន់ថាចាស់ថាក្មេងប៉ុន្តែញាតិញោមខ្លះគាត់ប្រកាន់ចេះទេមកពីគាត់ចង់រាប់អានដោយថាបុណ្យធំដុំអញ្ចឹងទៅចង់បានលោកចាស់រៀងធំដុំអញ្ចឹងទៅណាប៉ុន្តែអានឹងមកពីគេចង់ធំដុំទេគេមិនចង់បានបុណ្យទេពីព្រោះរឿងបុណ្យវាមិនមែននៅធំដុំទេនៅលើចិត្តហើយបើចិត្តគេឲ្យលោកនេនមកអង្គុយកាត់ទុកឯងចង់បានចាស់ឲ្យមកតនេនអន់ចិត្តបន្តិចធ្លាក់បុណ្យបន្តិចមកទៀតទេឯងចង់បានពិខុមួយនេនមួយលេងឲ្យសិតតនេនមកទាំងពីរធ្លាក់បុណ្យមកក្រាត់ទៅទៀតថាបើគេឲ្យប្រមាណមកត្រេកអរប៉ុណ្ណឹងអានឹងបានបុណ្យពេញល្អអញ្ចឹងបច្ច័យ4អាចធ្វើទទួលបានគ្រប់ប្រដាប់ទាំងអស់អត់បញ្ហាទេណាញោមប៉ុន្តែចែកជាពីររបស់ប្រគេនដូចប្រាប់ថ្ងៃមុនអញ្ចឹងរបស់កឡងកំពង់កប្រគេនផ្ទាល់ដៃរបស់ក្រៅកំពង់កមិនបាច់ចាំហាត់តបាសឲ្យក៏បានដែរប្រគេនពីចងាយក៏បានហើយគ្រាន់តែប្រាប់ដោយវាចាក៏បានរបស់ប្រើខាងក្រៅដូចជាកែវចានឆ្នាំងប៉ាន់ពេងកាទៀលខ្នើយអានឹងមិនបាច់ត្រឹមត្រូវតាមហាត់តបាសឲ្យក៏បានដែរមិនបាច់ចាំខ្វល់ខ្វាយទេឯរបស់កឡងកំពង់កត្រូវតែប្រគេនចូលក្នុងហាត់តបាសហើយមិនបាច់ចាំមិនបាច់ចាំអាណាណែមិនបាច់ចាំ ប្រគេនចង្ហាន់ប្រគេនទឹកមុនគេបានប្រគេនចង្ហាន់ប្រគេនចង្ហាន់មុនគេបានប្រគេនមហូបឯអត់បាច់ចឹងទេអាណានៅខាងមុខបានប្រគេនមុនហើយអាម៉េចបានគេឲ្យប្រគេនទឹកមុនហ្នឹងប្រគេនទឹកតាំងពីលោកមកដល់ភ្លាមឯណោះហើយឯងលោកនិមន្តមកហាលក្តៅក៏ខ្លះឲ្យលោកគង់សូត្រធម៌មកចប់ហើយតដល់ម៉ោងឆាន់បានឲ្យឆាន់ទឹកតាមពិតទឹកហ្នឹងលោកមុនមកដល់ភ្លាមគេប្រគេនផ្លែតអាត្មាប្រទះញយដែរបើមិនហ៊ានមាត់កាត់ដំណើរវាលវឹងល្វើយឆ្ងាយមកផងហើយក្តៅលហាក់មកដល់អង្គុយប៉ុកគេអត់តន់ប្រគេនទេព្រោះគេអត់តន់វេទឹកហ្នឹងគេយ៉ាំដាក់ជាមួយចង្ហាន់អង្គុយទ្រាំដល់វគ្គសូត្រធម៌សូត្រអីចប់រួចអស់ហើយថ្ងៃត្រង់បានគេប្រគេនទឹកឲ្យឆាន់ដាក់ដល់ទឹកទៅឆាន់ចង្ហាន់លែងចង់កើតទៅហើយជិះបើអាឡ័យស្រេកទឹកមកព្រឹកទៅហើយអញ្ចឹងអារឿងទឹកហ្នឹងគេប្រគេនមុនប្រគេនតាំងពីយូរបើដល់ពេលម៉ោងប្រគេនហ្នឹងយើងចូលប្រគេនអាណានៅខាងមុខប្រគេនមុនទៅញញោមណាអាណានៅខាងមុខប្រគេនមុនរឿងមួយទៀតរឿងបករបស់ដែលវាមិនគួរប្រគេននឹងឯងគេហៅថាកប្បយៈគេធ្វើឲ្យវា